យើងព្យាយាមបំពេញនៅបុណ្យកុសលហ្នឹងយ៉ាងសទ្ធាឲ្យកើតឡើងឲ្យមានកម្លាំងក្លាយទៅជាសទ្ធាពលៈស្ទុស្ទាមិនរញរាក្នុងការប្រឹងប្រែងសាងល្អទេពីព្រោះបានពិចារណាថាអូអត់មានអ្វីជាទីពឹងឲ្យពិតប្រាកដយើងទីពឹងទ្រពបានមកចាយវាយល្អសម្រាប់ចិញ្ចឹមជីវិតប៉ិននេះចុងក្រោយទៅមានទ្រពហ្នឹងពឹងមិនបានទៅទៀតត្រូវឈឺត្រូវស្លាប់បាត់បង់ជីវិតទៅទ្រពហ្នឹងក៏ទុកនៅសល់ឲ្យកូនឲ្យចៅយើងទៅខ្លួនទៅទេទៅពឹងញាតមានញាតក៏ជាទីពឹងមួយសំខាន់ដែរប៉ុន្តែដល់ពេលជារៀបជាទីខ្លាំងមកដល់ញាតនឹងបានត្រឹមតែអង្គុយមើលញោមយាយម្នាក់ដល់ពេលគាត់ចាស់ពេកទៅតែកូនប៉ះសាច់នឹងប៉ះអំបានផងរហូតដល់ពេលគាត់ដួលរស់សែងទៅពេតសែងកើតប៉ះមិនបានកូនចង់យកទៅប៉ុន្តែយកទៅវាមិនកើតនឹងដែលថាក្នុងលោកនេះយើងរកទីពឹងឲ្យប្រកបជានឹងរកមិនបានហ្នឹងត្រង់ដែលថាមិនអាចពឹងរហូតទៅបានសម្អមោទនី